ខុសឆ្គងនឹងខ្លួនឯងយូរហើយដល់ពេលដែលត្រូវកែប្រែខ្លួនឯងឡើងវិញទី1ញ៉ាំឲ្យទៀងពេលគេងឲ្យទៀងម៉ោងអាចជួសជុលរាងកាយខ្លួនឯងបាន 30% ទី2កំណត់ម៉ោងឲ្យខ្លួនឯងលេង Facebook អូស TikTok មួយថ្ងៃមិនឲ្យលើសពី2ម៉ោងទី3មួយថ្ងៃចាយពេល20នាទីស្ដាប់សៀវភៅមួយក្បាលនៅលើវិទ្យុទី4ហាត់ប្រានឬរកលេងកីឡាផ្សេងៗដើម្បីបង្កើនភាពរហ័សរហួននិងសាងមិត្តភាពទី5ទម្លាប់គេងថ្ងៃ20នាទីដើម្បីបញ្ចូលថ្មខ្លួនឯងទី6ចេញពីផ្ទះត្រូវតែស្អាតជានិច្ចសក់ស្អាតស្លៀកពាក់ស្អាតក្លិនក្រអូបទី7ចង់ធ្វើអ្វីមួយធ្វើភ្លាមមិនទុកយូរមិនពន្យាពេលមិនមានលែងទី8សេវពាក្យខាងលើនេះទុកហើយអនុវត្តចាប់ពីថ្ងៃស្អែកនេះទៅកុំអនុញ្ញាតឲ្យអ្នកណាម្នាក់ធ្វើឲ្យយើងមិនសប្បាយចិត្តឲ្យសោះអ្នកណាក៏ដោយទំនាក់ទំនងណាដែលធ្វើឲ្យយើងមិនសប្បាយចិត្តដកខ្លួនចេញឲ្យឆ្ងាយមនុស្សខ្លះមិនចេះទុកមុខឲ្យយើងទេគេមានចេតនាបន្តុចបង្ហាយើងមើងងាយយើងហើយវិធីតែមួយគត់ដើម្បីចាត់ការមនុស្សទាំងអស់នេះគឺកុំខ្វាយខ្វល់ពីគាត់ហើយខំប្រឹងប្រែងឲ្យខ្លួនឯងជោគជ័យជាងមុនអាយុ30ឆ្នាំជាងហើយទើបតែយល់ពីហេតុផលទាំងនេះ1សម្ពាធផ្លូវចិត្តកើតឡើងដោយសារតែយើងពន្យាពេលធ្វើរឿងដែលយើងអាចធ្វើបាន2អ្វីដែលធ្វើឲ្យយើងពិបាកចិត្តមិនមែនអ្នកដទៃទេគឺការរំពឹងទុករបស់យើង3ប្តីប្រពន្ធមិនលែងគ្នាមិនដឹងថាកូនខើប៉ុណ្ណាទេឪពុកម្តាយមិនឈឺម្ដងមិនដឹងថាកូនណាកាត់យូរទេមិត្តភ័ក្តិមិនខ្ចីលុយគ្នាម្ដងមិនដឹងថាអ្នកណាជាមិត្តពិតឡើយ4គ្មានពីណាជួយយើងអត់ហេតុផលទេកុំពឹងលើខ្សែខ្សែដែលមាំជាងគេគឺយើងខ្លួនឯង5មនុស្សភាគច្រើនមិនសូវខ្វល់ខ្វាយអ្វីជាការពិតទេគេស្ដាប់នៅអ្វីដែលគេចង់ស្ដាប់ប៉ុណ្ណោះ6គ្មានសំណាងអាណាធ្លាក់ពីលើមេឃទេបើធ្លាក់ក៏ធ្លាក់មិនចំអ្នកដែរសំណាងកើតចេញពីការខិតខំប្រឹងប្រែង7ដឹងមិនប្រកាសថាទៅនិយាយចេញមកទេស្ដាប់ក៏មិនចាំបាច់ជឿគ្រប់រឿងដែរ8ចង់ដឹងថាទំនាក់ទំនងមួយល្អឬអត់ទោះតែយកផលប្រយោជន៍មកនិយាយ